ទឹកជំនន់នៃក្រុងកំពតចាប់ផ្ដើមស្រកជាបន្តបន្តហើយបន្ទាប់ពីទឹកជំនន់ជន់លិចក្រុងកំពតអស់រយៈពេលមួយថ្ងៃមួយយប់មកនៅព្រឹកថ្ងៃទី18កញ្ញានេះគេសង្កេតឃើញថាទឹកបានស្រកជាបន្តបន្តហើយបើតាមសេចក្តីរាយការណ៍ទឹកប្រៃកំពង់បាយជាប់ក្រុងកំពតដែលកាលពីថ្ងៃម្សិលមិញបានជន់ហៀរនៅព្រឹកនេះទឹកបានស្រកនៅខាងក្រោយខឿន0.2 ម៉ែត្រព្រមជាមួយនឹងចរន្តទឹកហូរលឿនដែលគេរំពឹងថាមិនយូរនោះទេទឹកនៅក្នុងក្រុងកំពតនឹងស្រកអស់ស្របជាមួយគ្នានេះដែរសេចក្តីរាយការណ៍ក៏បានបញ្ជាក់ដែរថាទំនប់វារីអគ្គិសនីកំចាយដែលបានជន់ជោខ្លាំងថ្ងៃនេះកម្រិតទឹកក៏ទាបជាងមុនផងដែរយោងតាមរបាយការណ៍របស់លោកណាក់សវណ្ណារីអភិបាលក្រុងកំពតចំនួនដែលបានជន់លិចក្រុងបន្ទាប់ពីមានភ្លៀងធ្លាក់ជាប់ជាប់គ្នាប៉ុន្មានថ្ងៃនេះបានធ្វើឲ្យជន់លិចផ្ទះប្រជាពលរដ្ឋចំនួន778គ្រួសារលិចសំទូងចំនួន14050ហិកតានិងលិចផ្លូវគ្រួសារក្រហមចំនួន8ខ្សែប៉ុន្តែការលិចលងនេះមិនទាន់ដឹងពីការខូចខាតនៅឡើយទេបាទនេះនៅសកពតដែរចានៅពីនប់អត់អីទេអត់ទេខ្ញុំនៅខាងកពតតែជាប់សមុទ្រដែរគឺមានការលិចលិចឡើងដែរចាលិចបាទហើយមានអ្នកផ្ទះផ្ទៃប្រាប់ថាអីការពារខ្លួនណាអរិយយើងនឹងពេញអត់អីនៅនេះអត់អីចាឥឡូវនៅណាក៏លិចដែរឥឡូវនេះគឺតែលិចគប់កន្លែងហ្នឹងហើយបាទនៅខេត្តដេសានៅខេត្តនឹងជាប់សមុទ្រអញ្ចឹងទៅជាប់សមុទ្របាទហើយជាពិសេសកពតហ្នឹងគឺមិនដែលខានទេមួយឆ្នាំណាស់ដល់ឆ្នាំណាស់ដែរទៅជាប់សមុទ្របាទហើយនេះលិចកពស់ប៉ុណ្ណឹងមិនធម្មតាទេកូនចៅនេះគឺបាក់ចេះហែទឹកអាចលងស្លាប់ដែរណាចាបាទបាទអញ្ចឹងទេសូមឲ្យបងប្អូនប្រយ័ត្នប្រយែងចំពោះកូនក្មេងទូចទូចខ្លាចលងទឹកណាខ្លាចលូខ្លាចអីបាទព្រោះពេលលិចអញ្ចឹងយើងមិនដឹងថាកន្លែងណាលូកន្លែងណាជ្រៅរាក់ទេណាចាប៉ុន្តែបើសិនជាមិនថាទឹកជ្រៅឬក៏ទឹករាក់មិនថាបើសិនជាយើងធ្វើប្រហែសក្មេងៗគឺអាចនឹងស្លាប់បានចាជាពិសេសគឺការប្រើប្រាស់ទឹកស្អាតគឺថាបើយើងប្រើប្រាស់ទឹកកខ្វក់ហ្នឹងទេមិនបានដាំទឹកឲ្យពុះឬក៏ប្រើទឹកសុទ្ធអីទេគឺអាចធ្វើរាករូសបណ្ដាលឲ្យខូចសុខភាពកាន់តែខ្លាំងលើដើមហើយជាពិសេសគឺកិច្ចអំពីជំងឺហើយកិច្ចពីទឹកនឹងបានហើយសូមឲ្យទឹកនឹងស្រកលឿននេះទៅកុំឲ្យអ្នកកពតយើងនឹងតរ៉ែនខូចអស់ចាំបើសិនជាពុំសូវមានភ្លៀងប្រហែលជាទឹកអាចឆាប់ស្រកបាទប្រហែលជាមួយថ្ងៃនេះអស់ហើយមកទៅបាទសង្ឃឹមថាអញ្ចឹងចុះបាទ